សូមចូលរួមថែរក្សាផងកូនខ្ទីងឈ្មោលមួយក្បាលបានកើតនៅក្នុងសួនសត្វភ្នំតាម៉ៅរាជធានីភ្នំពេញមេខ្ទីងមួយក្បាលបានបង្កើតកូនខ្ទីងឈ្មោលចំនួនមួយក្បាលដោយជោគជ័យនៅអូសានសួនសត្វនិងមជ្ឈមណ្ឌលសង្គ្រោះសត្វព្រៃភ្នំតាម៉ៅនាថ្ងៃទី14ខែកក្កដាឆ្នាំ2020 នេះបើយោងទៅតាមការចុះផ្សាយរបស់រដ្ឋបាលព្រៃឈើនៅថ្ងៃទី15ខែកក្កដាឆ្នាំ2020នេះបានឲ្យដឹងដែរថាមេឃទីងខាងលើនេះត្រូវបានសង្គ្រោះមកពីខេត្តមណ្ឌលគិរីក្នុងឆ្នាំ2006ដោយការនោះវាទៅតែមានអាយុប្រហែលជា3ខែតែប៉ុណ្ណោះក្រោយពីទទួលបានការចិញ្ចឹមថែរក្សាយ៉ាងយកចិត្តទុកដាក់ក្នុងឧស្សាហកម្មជាតិ នឹងបញ្ជាក់មណ្ឌលសង្គ្រោះសត្វព្រៃភ្នំតាម៉ៅវាកាន់តែរីកធំធាត់ពីមួយថ្ងៃទៅមួយថ្ងៃនិងមានសុខភាពល្អគួរបញ្ជាក់ផងដែរថាមកទល់នឹងឆ្នាំ2020នេះមេឃទីងនេះបានបង្កើតកូនបានចំនួន3លើកហើយដោយបានបង្កើតបានកូនខ្ទីងចំនួន3ក្បាលដោយកូនលើកទី1ញីកើតនៅក្នុងឆ្នាំ2016កូនលើកទី2ឈ្មោលកើតនៅក្នុងឆ្នាំ2018ហើយនេះជាកូនលើកទី3 បានកើតបានកូនខ្ទីងឈ្មោលដែលបានកើតនៅក្នុងឆ្នាំ2020ទាំងនេះជាសញ្ញាជោគជ័យមួយទៀតរបស់អូសានសួនសត្វនិងមជ្ឈមណ្ឌលសង្គ្រោះសត្វព្រៃភ្នំតាម៉ៅនៅក្នុងកម្មវិធីបង្កាត់ពូជសត្វព្រៃនិងចូលរួមចំណែកក្នុងការអភិរក្សសត្វខ្ទីងនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងកូនខ្ទីងឈ្មោលដែលទៅនឹងកើតនេះកំពុងស្ថិតនៅក្រោមការតាមដានយ៉ាងយកចិត្តទុកដាក់ពីបសុពេទ្យនិងអ្នកថែរក្សា សត្វព្រៃក្នុងអូសានសួនសត្វនិងមជ្ឈមណ្ឌលសង្គ្រោះសត្វព្រៃភ្នំតាម៉ៅបច្ចុប្បន្នសត្វខ្ទីងស្ថិតក្នុងក្រុមប្រភេទសត្វមានដោយកម្រនិងមានដងស៊ីតេរស់នៅកម្រិតទាបគេកម្រឃើញវារស់នៅតាមវាលទំនាបណាស់ព្រោះសត្វនេះមានចូលចិត្តកម្ដៅថ្ងៃយូរឡើយសត្វខ្ទីងកំពុងតែប្រឈមមុខនឹងការរងគ្រោះថ្នាក់ដោយសារការបាត់បង់ទីជម្រកការបបាញ់ដើម្បីយកសាច់ស្នែងឆ្អឹងនិងការជួញដូរសត្វខ្ទីងនេះត្រូវបានចុះបញ្ជីក្រ
IUCN ថាជាប្រភេទសត្វដែលងាយរងគ្រោះថ្នាក់ជាសកលក្នុងឧបសម្ព័ន្ធទី1នៃអនុសញ្ញាសាយតេសនេះគឺជាព័ត៌មានដែលគួរឲ្យអបអរសាទរមួយសម្រាប់ព្រះរាជាណាចក្រកម្ពុជាយើងគឺកូនក្ទីងឈ្មោលមួយក្បាលបានកើតនៅក្នុងសួនសត្វភ្នំតាម៉ៅតាក់ទងជាមួយនឹងព័ត៌មានខាងលើនេះជាដល់ទីបញ្ចប់ហើយអរគុណណាស់ទស្សនិកជនប្រិមត្តអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានព័ត៌មាននេះតាំងពីដើមរហូតមកគណៈពេលនេះខ្ញុំបាទសូមអរ